ប្រសាសន៍ដាស់តឿនស្ដីពីគុណធម៌និងក្រមសីលធម៌វិជ្ជាជីវៈសារព័ត៌មានឃ្លាទី1លោកមានចន្ទធីប្រធានសមាគមសម្ព័ន្ធយុវជនសារព័ត៌មានដើម្បីសន្តិភាពបានដាស់តឿនថាជីវជាអ្នកសារព័ត៌មានបើគ្មានគុណធម៌នាំមុខមិនខុសពីកាន់អាវុធដើរចាក់មនុស្សឡើយកុំលក់មន្តសិកាដើម្បីលាភសក្ការៈព្រោះគេឈ្មោះដែលបាត់បង់មិនអាចទិញមកវិញដោយទឹកប្រាក់បានឡើយឃ្លាទី2ទស្សនៈដឹកនាំរបស់លោកមានចន្ទធីប្រធានសមាគមសម្ព័ន្ធយុវជនសារព័ត៌មានដើម្បីសន្តិភាពតែងរំលឹកថាកិត្តិយសអ្នកកាសែតស្ថិតនៅលើការពិតនិងភាពស្មោះត្រង់បើក្បត់ឧត្តមគតិគ្មានសុជីវធម៌និងព្រហ្មវិហារធម៌ក្នុងខ្លួនថ្ងៃណាមួយព័ត៌មានដែលយើងបង្កើតឡើងដោយអយុត្តិធម៌នឹងត្រឡប់មកបំផ្លាញជីវិតខ្លួនឯងវិញជាមិនខានឃ្លាទី3លោកមានចន្ទធីប្រធានសមាគមសម្ព័ន្ធយុវជនសារព័ត៌មានដើម្បីសន្តិភាពបានសង្កត់ធ្ងន់លើតម្លៃមនុស្សថាកើតជាមនុស្សត្រូវមានគុណធម៌ជាគ្រឹះធ្វើជាអ្នកសារព័ត៌មានត្រូវមានក្រមសីលធម៌វិជ្ជាជីវៈសរសេររឿងពិតដើម្បីសង្គមកុំសរសេររឿងបំភ្លៃដើម្បីតែផលប្រយោជន៍ផ្ទាល់ខ្លួនឃ្លាទី4គោលការណ៍ការងារដែលលោកមានចន្ទធីប្រធានសមាគមសម្ព័ន្ធយុវជនសារព័ត៌មានដើម្បីសន្តិភាពតែងតែដាស់សតិគឺមុននឹងចុចកែច្នៃឬផ្សព្វផ្សាយព័ត៌មានអ្វីមួយត្រូវយកព្រហ្មវិហារធម៌មេត្តាករុណាមុទិតាឧបេក្ខាមកឆ្លុះបញ្ចាំងជាមុនបើព័ត៌មាននោះគ្មានការពិតនិងបំផ្លាញអ្នកដទៃវានឹងក្លាយជាកម្មពៀតាមលងបន្លាចយើងអស់មួយជីវិតឃ្លាសង្ខេបលោកមានចន្ទធីប្រធានសមាគមសម្ព័ន្ធយុវជនសារព័ត៌មានដើម្បីសន្តិភាពបានលើកឡើងថាបិចក្បត់ឧត្តមគតិនិងរលាយកេរ្តិ៍ឈ្មោះមន្តសិកាគ្មានគុណធម៌នឹងនាំគ្រោះដល់ខ្លួនកើតជាមនុស្សត្រូវរស់ដោយមានតម្លៃធ្វើជាអ្នកសារព័ត៌មានត្រូវស្មោះត្រង់និងវិជ្ជាជីវៈ